អញ្ចឹងអ្នកទាំងពីរព្រមព្រៀងលែងលះគ្នាហើយប្រកាសហើយខ្ញុំព្រមហើយលោកមេធាវីបើសិនជាមានឯកសារអីត្រូវរៀបចំលោកក៏បញ្ញារៀបចំទៅត្រូវទៅតុលាការឬក៏យ៉ាងម៉េចខ្ញុំព្រមគ្រប់យ៉ាងអញ្ចឹងលោកវ៉ាន់ចម្រើនធ្វើតាមនឹងទៅលោកមេធាវីអញ្ចឹងខ្ញុំសូមបញ្ជាក់អ្នកទាំងពីរព្រមព្រៀងលែងលះគ្នាហើយអញ្ចឹងផ្ទះល្វែងមួយនេះលោកវ៉ាន់ចម្រើនសម្រាប់ចិត្តប្រកុលឲ្យអ្នកនាងសុកសូនីតាជាអ្នកគ្រប់គ្រងព្រមទាំងកូនទាំងពីរចម្រើនបំណងចម្រើនរាឌីក៏សម្រាប់ចិត្តឲ្យអ្នកនាងសុកសូនីតាជាអ្នកគ្រប់គ្រងមើលថែផងដែរត្រូវហើយលោកមេធាវីច្បាស់លាស់អស់ហើយអញ្ចឹងខ្ញុំសូមលាអ្នកទាំងពីរសិនហើយបើសិនជាមានតម្រូវការតាក់ទងនឹងផ្លូវច្បាប់មួយណាមួយខ្ញុំនឹងតាក់ទងមកអ្នកទាំងពីរបាទឥឡូវនេះច្បាស់លាស់រួចស្រេចអស់ហើយលោកវ៉ាន់ចម្រើនអាចអញ្ជើញទៅផ្ទះខ្ញុំឥឡូវនេះបានទេជូនអូនហើយនឹងអូនរ៉ាឌីទៅផងប៉ាទៅនៅខាងក្រៅចាំប៉ាទៅនៅចាំប៉ាមកលេងជីវិតរឿងម៉ែឪតួឯង